សម្ដីល្អកាលណាបុគ្គលនិយាយរមែងនាំឲ្យកើតលាភការសំណាងមកដល់ខ្លួនទៀតផង ដោយសារតែការនិយាយមានលក្ខណៈបែបផែនក៏ត្រូវបែបបត់មានការនិយាយតែពាក្យល្អល្អមានពាក្យអប់រំឲ្យយល់ពីការរស់នៅ ស្គាល់ហេតុស្គាល់ផល ស្គាល់ល្អស្គាល់អាក្រក់ ស្គាល់បុណ្យស្គាល់បាប និងគុណទោសជាដើមសម្ដីនេះ គឺជាការនិយាយដ៏មានឥទ្ធិពលដ៏ខ្លាំងក្លាបំផុតសូម្បីតែពាក្យមួយម៉ាត់ក៏មានតម្លៃស្មើនឹងនគរមួយដែរនិយាយបានសុខគឺបានល្អហើយ តែបើនិយាយពីអាក្រក់វិញនោះ មកជាបានផលនៃសេចក្តីទុក្ខមិនខាន។